ឯងអើយឯងចាយលុយអត់ចេះគិតទេឯងបើកលុយទៅបានមួយអាទិត្យទេចាយអស់លេងចាយអស់លេងឥឡូវនឹងត23ថ្ងៃទៀតឯងទ្រាំបានអត់ឯងទ្រាំបានអត់ឯងទ្រាំបានអត់ ដែរចាប់អារម្មណ៍អញអត់ចុះ ចាប់អារម្មណ៍ស្អី អញតែចាប់អារម្មណ៍ហើយយល់នៅ ហើយមកចាប់អារម្មណ៍អញស្អីឯង អញធ្វើល្ងងមក ឯងកុំឡប់ឡប្រុងមកធ្វើស៊ីមិត្តភក្តិឯងអញទះឯងងាប់ទៅហ្នឹងឯងកុំឡប់កុំមកកំណត់អាក្រក់ជាមួយអញណា គេគេលងផ្លេតត គូគេលួចដាក់ក្បែរមកហ្នឹងហើយឡប់ស្តេមែនប្រុសដូចគ្នាណាឈួតអីស្រីមកដល់មិនចាប់អារម្មណ៍មកចាប់អារម្មណ៍អញ តែមកផ្លេតតើអូយ អើយមិត្តភក្តិដើរជាមួយគ្នាមកចាប់អារម្មណ៍អញលបកាច់យកអើយអានេះវើយយូរយូរចង់ស៊ីមិត្តភក្តិឯង តែមកផ្លេតសោះអាបកាច់ហ្នឹង គិតអីក្នុងខ្លួនគិតអីក្នុងខ្លួន មិត្តភក្តិដើររាប់ឆ្នាំហើយយូរយូរវាមកចង់មកធ្វើស៊ីឯងវិញតើចឹងចង់ខ្លាចលេហ៊ានដើរលេងមកណាប្រយ ឯងមកពីណា ហ៎ មកពីណា អញមកនេះមកពីខ្ទមអាណា ឯងទៅខ្ទមវាទៅ វាពួកអញទៅផឹកវាថាពួកអញមកជុំគ្នាហើយហើយបញ្ញាប់តិចមកអញទៅដល់មានឃើញស្ងាត់ជ្រាប ចប់អញសង្ស័យអានេះរួចទេនេះ ហេហេអត់មានទេអត់មានទេតែអានេះនិយាយមកដូចដឹងមិននេះ ថ្ងៃមុនវារោធ្វើស៊ីអញដែរ រកធ្វើស៊ីអញដែរ អើវាយកអញមកខ្ទមដូចឯងអញ្ចឹងវាញីគូតអញទេ អាមិញអញនឹងប៊ីប៊ីរបស់វាមើលចឹងមិនណាមិត្តភក្តិយូរយូរទៅដើរជាមួយគ្នាលេងទុកចិត្តហ៎ ហើយស្នាយរត់មកផុតឯង មិនអានេះមួយទៀតហ្នឹងថាស្អីពួកឯងកុំមកឈួតឈួតអត់មានមកមកចោលអារម្មណ៍អញប្រុងធ្វើស៊ីអញណា ហើយភ័យទៅអីអញទុំស៊ីបាយរួចលៀងមែនដែរ អញក៏ប្រាប់ដើរមួយគ្នាអត់មានមកចោលអារម្មណ៍គ្នាឯងណា អញដឹងហើយ ស្រីមកកណោចោលក៏មកចោលអារម្មណ៍ប្រុសគ្នាឯង អើចុយ ឥឡូវលេងទុកចិត្តអានោះមួយនោះ អូយស្នាងឯងកុំអីវាចាប់ឲ្យធ្វើស៊ីអាឯងឯងឯងខេងរឹងនៅខ្ទមវា អានោះ អើកុំអីកុំអីដាក់ឯងភ្លឹប អឺអញក៏គិតថាអញព្រឺរោមដែរឥឡូវទៅផ្ទះមុនណាបង អីគេក្អូបក្អូបមែន អូអានេះមែន អឺ អានេះប្រភេទលេទឹកអប់អាណប់នេះ brand Oliver brand អញប្រាប់ឯង brand ហ្នឹងប្រើទៅដល់ដល់ពេញនិយមមកឈួរឯងទឹកអប់វិញអញប្រាប់ឯងនេះអញប្រាប់ពីរបៀបប្រើនេះបើឯងចង់ទិញគ្រប់គ្រប់គ្រប់ទីផ្សារមកស្រួលទិញគ្រប់25ខេត្តក្រុងនេះមុនបងឯងលាបលេនេះមកលាបហើយលាបលើដៃហើយបាញ់ទឹកអប់នេះពីលើនេះក្លិនជាប់បាន24ម៉ោងមកហើយក្លិនក្អូបហើយក្លិននោះអញប្រើដូចទឹកអប់រាប់ម៉ឺនដុល្លារចាប្រែងហើយបើថាតម្លៃធូរថ្លៃទេតាមទីផ្សារឯងទៅទិញ25ខេត្តក្រុងស្រួលប្រើទេ ភីក្លិនមកក្អូប អើអូអញប្រើតាហ្នឹងតើអញចូលក្លឹបចូលអីស្រីស្រីឃើញអញប្រាប់ឯងគៀងជើង អើមកឯងដើរទៅផ្ទះទៅអញជូនទៅ ហេអាទុកចិត្តឯងទេ ឯងភ័យមែន ហេ អើយរឿងច្រើនណាស់ឆ្ងល់ដែរ អាឈួតនេះលប់លប់មិនទេប្រាប់ថាថាទៅផ្ទះសង្សារថ្មីវាហើយមកសង្សារចាស់ផ្ទះសង្សារចាស់វាវិញ នឹងផ្ទះសង្សារថ្មីខ្ញុំ ហ៎ ផ្ទះសង្សារថ្មីខ្ញុំ ទៅចូលហឺ នោះ សង្សារចាស់ បាទគេបងប្អូនគ្នាដែរនោះបងនេះបង ហេ មិនបង ឯងបែកវាបងយកបង បាទ ហេឯងយកកាត់ដែរ អីកាមែនឡើងសាញ់ខ្ញុំហី ហ៎ ខ្ជិលធ្វើចឹងហើយមកខ្ជិលរឹបញៀតពូមីងអីឲ្យស្គាល់ដែរណាខ្ជិលខ្ជិលចឹងឲ្យស្គាល់ស្រាប់ ហើយធ្វើទៅរួចទៀត អីអត់រួចមែនឥឡូវកើតសង្សារខ្ញុំហីអូន មួយបងអូន បាទនេះបងអូនចែដេករឿងនោះសង្សារចាខ្ញុំបង ចុចឲ្យព្រមដែរ អត់ព្រមហីឡើយអូខេហើយ អីឯងដល់ថ្នាក់ហ្នឹងអញដូចមិនជឿទេ ជឿនេះសង្សារខ្ញុំហី អីលោកលោកមានថាឯងម្នាក់ដែរធ្វើទៅរួចណាឈួតអីអីញឹមទៀតលោកអើយហេហើយអត់ឆ្លោះគ្នាដែរ មានឆ្លួយស្លាញ់គ្នាចង់មកបាយមួយគ្នាធម្មតា អត់ឆ្លោះគ្នាទេ អត់ទេ ចាំមិនឯងមនុស្សមកដល់ឯងយកឯងយកនេះចាំ យកណាបងប្អូននេះអាក្រក់ដូចគ្នា អាឈួតដូចនិយាយនេះមើលគេស្លោះឯងអាឈួតហើយចេះទៅរួចអូនអើយលោកអើយលោកមកកណោមយកមកយកវាហើយបែកមួយបែកបែកបងយកអូនឯងអាជួបហ่ะ បាទអញ្ចឹងហើយបង អញចេះឆ្ងល់ទេអានោះវាសេនមកថាទៅផ្ទះសង្សារថ្មីវាហើយមកដល់ផ្ទះសង្សារចាស់វាដែរហើយអូនញឹមរហូតហ្នឹងនោះ បាទបើបើខ្ញុំយកសង្សារនេះផ្ទះផ្សេងហ្នឹងណែនាំមីងពូឲ្យរៀបសួនណាយើងបាក់យើង យល់ហើយចឹ បាទ ង បែរយកដែរដែរមកស្គាល់ស្រាប់ហើយហ្នឹង អើយ៉ាត់យ៉ែងអើយក៏ប្រាប់ទេ ហើយបើយកផឹកប៊ូស្រងមែន អាឈួតឲ្យប៊ូស្រងហ្នឹងពើកម្លាំងឲ្យ9ច្រើននេះប្រឯង9គេនេះគេនេះ130លានរៀល អូពេលយើងត្រូវបានអស់មែនបង អត់ទេបានតែ100លានទេ30លានគេចែកអ្នកលក់30នាក់ម្នាក់លានអ្នក1លាន អូ តែតសើឯងទៅរួចនេះបែកមួយបងយកយកមួយប្អូននេះ ពូខ្ញុំតែអញ្ចឹង អីឯងអើយឯងចាយលុយអត់ចេះគិតទេឯងបើកលុយទៅបានមួយអាទិត្យទេចាយអស់លេងចាយអស់លេងឥឡូវនឹងត23ថ្ងៃទៀតឯងទ្រាំបានអត់ឯងទ្រាំបានអត់ឯងទ្រាំបានអត់អាមាត់នឹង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 គេហៅផឹកទៅលឿនណាអត់ឯងចេះបកែកទេតែបើឯងមិនបកែកឆ្ងល់ទេតែបើឯងមិនបកែកហ៎តែបើឯងមិនបកែកឆ្ងល់ឯងណានេះ អេផ្ទះអានឹងមកឈើនេះយកផ្ទះនេះផ្ទះកណ្ដាលមាត់ដែរកុំឲ្យវាប្រភ្លើទៀតអាគេវល់តែផឹកអត់មានបកៃនឹងគេអត់ទៅអត់ទៅបើប្រពន្ធហ្វ្រាលៀងផ្ទះវិញណាបកៃឥឡូវទៅទៀតអត់ឲ្យដឹងខ្លួន7ថ្ងៃចាយលុយអស់ស្នាចេះយកលុយមកតុកនេះយកលុយតុកទិញសរោមនេះកុំអីហ្នឹងចាយលុយខ្ញុំអស់ ចូលមិត្តភ័ក្តិវាព្រោះផឹក ហើយមាត់ហ្នឹងនេះមិនបកៃទៅថាអត់ទៅច្រាស់ទេអត់ទៅច្រាស់ស្រាទេចេះបកៃគាត់ បកែកមិនកើតអូន បើខ្ញុំមិនបកៃបានចុះឲ្យប្រើលេងចានបកៃប្រើដើម្បីបកៃ អូនឯងកុំជេរមកនៅសល់តែ23ថ្ងៃទៀតយើងបើកលុយមកមានលុយចាយវិញអូន អត់បាយស៊ី ល្មមហ្នឹងឯង23ថ្ងៃហ្នឹងហ៎ អូយដែរអីទេទ្រាំសិនអូនទ្រាំសិនមកដល់សល់តែ23ថ្ងៃទៀតយើង យកនេះទៅផ្ទះមាត់នេះអត់ចេះប្រកែកមួយគេទេទៅច្រាស់គេហៅច្រាស់ច្រាស់ទៅទៅតាមគេ នេះមកអាមាត់នឹងដែរហ្នឹង យកនេះផ្ទះហ្នឹងនេះ អូមិនកើតអូន ចេះសំណាងខ្ញុំខ្ញុំលួចលុយហ្មងយកមកទិញសេរ៉ូមនេះ សេរ៉ូមគេទៀតហី អត់មានអីលាបបណ្ដោយ ស្រោមស្អីគេទៀតហើយ សេរ៉ូម Yes Com នេះហើយសេរ៉ូម Yes Com ហ្នឹងមាន5ប្រភេទងាយស្រួលជ្រើសរើសទៅតាមស្បែកមុខនេះមាន5ពណ៌នេះ អូ ហើយលាបទៅជួយធ្វើឲ្យស្បែកមុខសបំបត្តិស្នាមជាងជ្រួញហើយស្នាមអុចខ្មៅលើមុខអូហើយសម្រាប់អ្នកមុខស្អាតវិញណាលាបទៅហ៎ មិនមុខ លាបទៅឃើញឃើញមុខយើងមានសំណើមទ្វេដង អូ ហើយមកមកដបហ្នឹងមានចំណុះ30 ml ហើយងាយស្រួលដាក់តាមខ្លួន វា ហើយមក តូច អឺហើយមកពីក្រុមហ៊ុន GTKM Govery ហ្នឹងហើយតែអូនឯងកុំខឹងនៅសល់តែ23ថ្ងៃទៀតយើងមានលុយចាយវិញហើយ ចូលរួមត្រេកអរផង